បាទយើងមានសេរីភាពបាទប្រហែលថ្ងៃទៀតបាទបងប្អូនបាទដឹងថាពេលមកមានអីកើតឡើងទេចា៎នៅពេលការសាកសួរគឺយើងឃើញថាវាអត់ទៅមានអាផ្នែកណាមួយដែលលើកឡើងបង្ហាញថាអាពាក់ព័ន្ធជាមួយនឹងបាត់នឹងទេភាគច្រើនគេសួរគឺតកតងតជាមួយនឹងអាលិចទី1ទី2សំណួរដែរចោលសួរទៅលើខ្ញុំគឺភាគច្រើននៃសំណួរទាំងអស់នោះក៏បានសាកសួរម្ដងរួចទៅហើយនៅក្នុងបាត់ញញងហើយអាសំណួរមួយទៀតហ្នឹងសំណួរដែរថ្មីគឺតកតងជាមួយទៅនឹងតើខ្ញុំដឹងពីបាត់សម្ភាររបស់អាលិចអត់នៅពេលកំឡុងពេលដែលខ្ញុំនៅក្នុងពន្ធនាគារហើយសំណួរភាគច្រើនគឺពាក់ព័ន្ធជាមួយនឹងអាលិចអត់ស្អើពាក់ព័ន្ធជាមួយនឹងរូបខ្ញុំនោះទេអញ្ចឹងនៅក្នុងដំណើរការហ្នឹងគឺអត់មានភាពជាក់លាក់ណាមួយហើយក៏មេធាវីក៏បានសួរអំពីសកម្មភាពមួយចំនួនថាយើងបានធ្វើអីខ្លះមានចេតនានៅក្នុងការផ្ដួលរំលំរដ្ឋាភិបាលអីដូចដែរការចោទប្រកាន់អត់ហើយខ្ញុំក៏បានបកស្រាយប្រាប់ទៅអង្គសវនាការដូចគ្នាដែរថាយើងធ្វើនៅក្នុងចេតនាតែមួយគត់គឺដើម្បីការពារបរិស្ថានការពារធនធានធម្មជាតិយើងមិនដែលមានចេតនាណាមួយទៅចង់ផ្ដួលរំលំស្ថាប័នរដ្ឋណាមួយទេសម្រាប់ចោទប្រកាន់របស់ពួកយើងខ្ញុំគន្ធារស្មីហ្នឹងគឺសុទ្ធតែរឿងដែរតដែលដែលបានសួរពេលដែលញុយញងហើយអញ្ចឹងខ្ញុំមិនសូវប្រកែកច្បាប់ទេប៉ុន្តែក៏ខ្ញុំមានមេធាវីដែលធ្លាប់ជជែកគ្នាដែរគេថាគេមិនអាចយករឿងតដែលមកចោទយើងដល់តែ2ដងទេព្រោះវាស្មើនឹងអាគេហៅថារឿងតែមួយឲ្យចោទយើងដល់តែ2ដងវាដូចខុសច្បាប់មិនអញ្ចឹងបាទយើងខុសច្បាប់ផងអញ្ចឹងគេព្យាយាមយកសំណួរតដែលតែសំឡោយរបស់ខ្ញុំនៅតែបញ្ជាក់ហើយបញ្ជាក់ទៀតថាអាហ្នឹងគឺបានធ្វើអស់ហើយតាំងពីញុយញងហេតុអីបានជាឥឡូវបាទជាយោអានឹងតដែលមកដាក់ថាខ្ញុំរួមគំនិតក្បត់មានចេតនាអីចេតនាចង់បំបាក់ខ្ញុំចង់គេហៅថាឈប់ឲ្យខ្ញុំធ្វើសកម្មភាពនឹងតែម្ដងហើយមិនដាក់តែតាញុះញង់ស្ទើហើយខ្ញុំនៅតែបន្តសកម្មភាពក៏តដាក់រួមគំនិតក្បត់បានប្រហែលជាខ្ញុំអាចឈប់មើលទៅបាទអានឹងដែលខ្ញុំគិតថាចេតនាច្រើនណាស់ដែលចេតនាច្រើនណាស់គឺដើម្បីបំបាក់ស្មារតីខ្ញុំដើម្បីបំបាត់សិទ្ធិសេរីភាពមិនឲ្យខ្ញុំបន្តភាពសកម្មក្នុងការនិយាយការពិតអំពីបញ្ហាបកថានេះនៅក្នុងសាវនាការប្រិយញ្ញារងឬក៏ចៅក្រមស៊ើបសួរក៏តែងតែឆ្លិចសួរអំពីលុយប្រភពថវិកាហើយនឹងតំណែងតំណងជាមួយនឹងអាលិចប៉ុន្តែហេតុអីមិនប្រកគិតអំពីលទ្ធផលរបស់ចលនាមេដាធម្មជាតិដែលធ្វើកន្លងមកឥឡូវឧទាហរណ៍នៅពេលតំបន់អរ៉ៃជោគជ័យតើនរណាចំណេញគឺយើងចំណេញទាំងរដ្ឋាភិបាលចំណេញទាំងមន្ត្រីរាជការចំណេញទាំងប្រជាពលរដ្ឋចំណេញទាំងសង្គមស៊ីវិលចំណេញទាំងធនធានធម្មជាតិចំណេញទាំងការដែលទប់ស្កាត់ទៅលើបម្រែបម្រួលអាកាសធាតុអញ្ចឹងបកសរុបមកវិញសុំគុំកុនទៅលើអារឿងប្រភពថវិការឿងតំណែងជាមួយអាលិចទៅលើរឿងចលនាមេដាធម្មជាតិសុំមើលទៅលើលទ្ធផលរបស់ចលនាមេដាធម្មជាតិដែលនៅបន្តធ្វើណាយ៉ាងសកម្មទាំងយុវជនចំនួនថ្មី